ការលើកឡើងពីសំណាក់ប្រជាពលរដ្ឋដែលថានៅតែមានការចេញបណ្ណកម្មសិទ្ធិបាទថ្មីចំនួន33ប្លង់នៅក្នុងតំបន់បឹងប្រៃតុបដែលនៅតែជាគោលដៅនៃការវិប្រហាចំពោះភាពមិនប្រក្រតីទោះបីជាសរចូលណូលេខ498ចុះថ្ងៃទី11ឧសភា2012របស់រដ្ឋាភិបាលបានហាមប្រាមដាច់ខាតមិនឲ្យមានការសាងសង់ឬក៏អនុញ្ញាតឲ្យមានការកាន់កាប់ដីធ្លីនៅតំបន់ប្រែកទុបបឹងប្រែកទុបក្នុងគោលដៅដើម្បីការពារបរិស្ថាននិងសម្រាប់ជាប្រយោជន៍សាធារណៈដល់ប្រជាពលរដ្ឋនៅក្នុងក្រុងក្តីកាលពីពេលថ្មីៗនេះត្រូវបានប្រជាពលរដ្ឋឃើញថាមានបានកម្មសិទ្ធិចំនួន33ប្លង់ត្រូវបានចេញដោយមន្ទីររៀបចំដែនដីនគររូបិយកម្មសំណង់និងសូរិយោដីក្នុងភាពមិនប្រក្រតីលោកប្រាក់ប្រកាសដែលជាប្រធានមន្ទីរឧស្សាហកម្មនិងសិប្បកម្មដែលជាស្ថាប័នសម័យគ្រប់គ្រងផ្ទាល់លើផ្ទៃបឹងត្រែកទុបបានប្រាប់ ANN ថាលោកមានការប្រយុទ្ធប្រឆាំងចំពោះការរួញខោចនៃផ្ទៃបឹងត្រែកទុបដែលជាអាងស្តុកទឹកស្អាតសម្រាប់បម្រើតម្រូវការរបស់ប្រជាពលរដ្ឋនៅក្នុងក្រុងហើយដើម្បីបញ្ជាក់ពីក្តីកង្វល់នេះកាលពីពេលថ្មីៗនេះមន្ទីរឧស្សាហកម្មនិងសិប្បកម្មបានផ្ញើលិខិតចំនួន3លើកបង្ហើយទៅកាន់មន្ទីររៀបចំដែនដីនគររូបិយកម្មសំណង់និងសូរិយោដីប្រយោលស្នំពោឲ្យបញ្ឈប់ការចេញប្លង់កាន់កាប់ដីធ្លីនៅតំបន់បឹងប្រៃតុបនៅស្នំពោឲ្យមានការពន្យល់ចំពោះការចេញប្លង់ឲ្យនៅពេលកន្លងទៅក៏ប៉ុន្តែរហូតមកដល់ពេលនេះពុំទាន់មានការឆ្លើយតបនៅឡើយនោះទេតើតោងទៅនឹងរឿងនេះលោកនួនពុកដែលជាអនុប្រធានមន្ត្រីរៀបចំដែនដីនគររូបិយកម្មសំណង់និងសូរិយោដីបានជំរុញឲ្យទៅសួរថ្នាក់លើចំណែកឯលោកហ៊ុនភីដែលជាប្រធានមន្ត្រីរៀបចំដែនដីនគររូបិយកម្មសំណង់និងសូរិយោដីបានថ្លែងថាកំពុងជាប់រវល់ប្រជុំគូបញ្ជាក់ថាបឹងប្រៃតុបដែលជាអាងស្តុកទឹកស្អាតសម្រាប់បម្រើតម្រូវការឲ្យប្រជាពលរដ្ឋនៅក្នុងក្រុងព្រះសីហនុគឺមានទីតាំងស្ថិតនៅក្នុងភូមិមួយសង្កាត់ដី3ក្រុងព្រះសីហនុដើមឡើយផ្ទៃបឹងធម្មជាតិមួយនេះគឺមានទំហំដល់ទៅ270ហិកតាក៏ប៉ុន្តែដោយមានការរំលោភបំពានយកដោយពួកអ្នកមានអំណាចមានលុយតាមរយៈការគប់កាត់គ្នាជាមួយនឹងស្ថាប័នជំនាញបានធ្វើឲ្យផ្ទៃដីបឹងរួញរិចជាបន្តបន្ទាប់រហូតមកនៅត្រឹមប្រមាណ14ហិកតាតែប៉ុណ្ណោះបាទ